កៃនាំមកជូនទស្សនាដោយបាទ The Beatles អឺកាបាកាសូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញជំនោមផ្អែមក៏អាចពឹងកម្លាំងបានចਿੰចិននេះយើងទុកឲ្យម្ចាស់គេវិញមិនអញ្ចឹងអាចារ្យលបងឥឡូវចេះស៊ីអារម្មណ៍ទៀតខ្ញុំមិននឹកស្មានថាលបងដល់ឋាននឹងសោះម៉ាយវីយ៉ាងម៉េចដែរពេញចិត្តទេជានម្ចាស់ចិត្តអូនស្អាតដល់ហើយម៉ាយវីអូនម្ដងនេះយើងនឹងខិតខំថែរក្សាវាឲ្យបានល្អកុំឲ្យបាត់បង់ដូចជាមុនទៀតណាអឺណាគឺបងមានរឿងមួយចង់និយាយប្រាប់អូនគឺថាតកែដីដែលនៅសហរដ្ឋអាមេរិកនោះគាត់ចង់មកដាក់ទុនជាមួយនឹងពួកយើងម្ដងនេះបើសិនជាទទួលបានជោគជ័យនោះយើងទទួលបានប្រាក់ចំណេញច្រើនណាស់ណាអឺបងឯងម៉ាក់មីងអឺសុំឲ្យដាននីមកនៅទីនេះបងគិតមិនដែរហើយចុះអូនឆ្លើយថាម៉េចអូនឆ្លើយថាម៉េចព្រោះអីនាងជាប្អូនស្រីរបស់បងអឺមិនអីទេណាចាំបងទៅនិយាយជាមួយនឹងមីងដល់ខ្លួនឯងប៉ុន្តែតាមការពិតទៅគឺបងចង់ឲ្យអូនជាអ្នកសម្រេចចិត្តច្រើនជាងពីព្រោះថាអូនគឺជាភរិយារបស់បងទៅហើយមិនអញ្ចឹងឯងអូនអត់ហ៊ានសម្រេចចិត្តទេទុកឲ្យបងវិញស្លាញ់បងណាបងដេនហេតុអីក៏បងមិនដឹងអញ្ចឹងហេតុអីក៏បងមើលរំលងអូនអញ្ចឹងអូនស្លាញ់បងណាបងដេនបងដេនណែដានីដានីណែប៉ុន្តែសម្រាប់បងអូនគឺជាភូនសេរីរបស់បងទៅប៉ុណ្ណោះទេមិនក៏អូនធ្វើអញ្ចឹងអត់ទេបើមានអ្នកផ្សេងគេឃើញវាពិតជាមិនល្អទេអត់ទេនេះស្លាញ់បងបងដេនដានីណែដានីមិនក៏ធ្វើអញ្ចឹងដានីបងសុំទៅជួបនឹងមីងមួយភ្លែតសិនណាបងដេនបងដេនណែអូនណាចេះបងអញ្ចឹងបងសុំទៅនិយាយជាមួយនឹងមីងមួយភ្លែតសិនណាសំណប់ចិត្តបងមកចេញមកអេអូនសំឡាញ់ដាលីជាមួយបងថ្ងៃនឹងសប្បាយអត់អូនពិតជាសប្បាយចិត្តណាស់តែអូនបានដាលេងជាមួយនឹងបងនឹងណាគួរឲ្យស្លាញ់ដល់ហើយអញ្ចឹងអូនទៅហើយណាទៅជិតណាគុណណាសុខសប្បាយណាThank you.
ើកទ្វារបើកទ្វារបើកលិលលិនមើលហើយចាឡាញ់ធ្វើស្អីគ្រាន់តែបើកទ្វារប៉ុណ្ណឹងក៏យូរមិនឡៃតែយកទឹកឲ្យយើងមកកាមណាទឹកមកដល់ហើយអើបងដេនដានីបងដើរលេងជាមួយនឹងគេម្នាក់នោះទៀតហើយហើយថែមទាំងនាំគេមកដល់ផ្ទះទៀតមានដឹងថាអ្វីដែលបងកំពុងតែធ្វើនេះកំពុងតែធ្វើខ្លួនឲ្យអន់ទេថាម៉េចហ្នឹងបងបងថាអាយអូននេះអន់ណែអេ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 និងនិងនេះបងកំពុងតែប្រច័ណ្ឌនឹងអូនហើយហេហាតាមពិតទៅមនុស្សប្រុសម្នាក់នោះក្រនតាជាមិត្តភក្តិអូនតាមិនមែនជាសង្សារឯណាអ្នកដែលជាស័កសមជាសង្សារអូនពេលនេះគេកាចោលអូនបាត់ទៅហើយហើយមនុស្សប្រុសម្នាក់នោះអាក្រក់ណាស់បើខ្ញុំនេះជាមនុស្សស្រីអន់ជាមនុស្សស្រីធូរថ្លៃអាយខ្ញុំនិញសុំថាបងមួយមិនណាកៃដេកមិនប្រណីបើស្រឡាញ់គឺនៅតែស្រឡាញ់រហូតណាអញ្ចឹងតាបានជាប្តីខ្ញុំដូចជាមិនប្រកក្តីសោះគឺនួនសុំតែសេចក្តីសុខទេអ្នកមីង